ឥឡូវយើងទៅស្គាល់ពីផលគុណនិងផលចែកចំនួន complex ទម្រង់ត្រីកោណមាត្រអញ្ចឹងយើងដឹងថា z អងគុណជាមួយនឹង z ដឺអញ្ចឹងវាស្មើនឹងអីគេ r អងគុណ r ដឺហើយកូស alpha អងបូក alpha ដឺហើយបូកនឹង e sin alpha អងបូក alpha ដឺដែរណាអានេះផលគុណចំនួន complex ទម្រង់ត្រីកោណមាត្រចុះដល់ពេលផលចែកផលចែកយើងយក z អងចែក z ដឺចឹងស្មើនឹង a អងលើ a ដឺកតាកូស alpha អងដក alpha ដឺឬហើយបូកនឹង e sin alpha អងដក alpha ដឺដែរឥឡូវយើងចូលទៅឧទាហរណ៍កន្លែងនេះគេឲ្យចំនួន complex z អងនិង z ដឺណាតើមកគេឲ្យយើងទៅសេ z អង z ដឺជាទម្រង់ត្រីកោណមាត្រសិនបាទអញ្ចឹងតោះឥឡូវយើងចាប់ផ្ដើមអនុវត្តកន្លែងនេះយើងប្រាប់គេមកយើងមានបាទយើងមាន z អងរបស់យើងអញ្ចឹងវាស្មើនឹងដក3ឬ3បូកនឹង 3e អញ្ចឹងកន្លែងនេះយើងឃើញ3មែនដូចគ្នាអញ្ចឹងយើងចាប់3សិនមកអញ្ចឹងសល់ដកឬ3បូកនឹង e ណាបន្ទាប់មកយើងរកនេះ r នេះសិនមកហើយអ្នកដែលគេធ្លាប់ធ្វើច្រើនគេដឹងអានឹងស្មើប្រមាណណាប៉ុន្តែបើយើងនេះយើងអាចរកវាមិនតិចមកយើងអត់ដឹងយើងធ្វើធ្វើលេងលេងធ្វើតិចតិចអញ្ចឹងអានេះបានឲ្យដកឬ3ឬជាការ៉េវាចេញ3បូកនឹង1ការ៉េ1អញ្ចឹងមានន័យថាទូទាត់មកឃើញ2ណាអាបន្តមកយើងចាប់2ចេញមកទៀតអញ្ចឹង3គុណនឹង2កតាដកឬ3លើ2អញ្ចឹងបូកនឹង1លើ 2e អញ្ចឹង3គុណនឹង2 6កតាតើមកយើងមើលលើវងត្រីកោណមាត្រអេកូសរបស់យើងដកស៊ីនបូកអញ្ចឹងកាត់ត្រង់ទី2កាត់ត្រង់ទី2អញ្ចឹងនេះអញ្ចឹងកូសដកឬ3លើ2អញ្ចឹងរាប់1 2 3អញ្ចឹងចុងក្រោយគេហ្នឹងដកឬ3លើ2ហើយពេលស៊ីនរបស់យើង1លើ2អញ្ចឹងទាញមកចំតែម្ដងអាហ្នឹងអញ្ចឹងកន្លែងហ្នឹងប្រមាណអញ្ចឹងរាប់មកនេះផៃលើ6រាប់1 2 3 4 5 6អញ្ចឹងបើយើងរាប់ផៃលើ1វាដល់នេះ6អញ្ចឹងបើពេលវានៅកន្លែងនេះវាថយ1មកអញ្ចឹងវាសល់5ផៃលើ1រាប់ម្ដងទៀត1 2 3 4 5ណាត្រូវ5ផៃលើ6អញ្ចឹងមានន័យថាកូស5ផៃលើ6អញ្ចឹងបូកនឹង e ស៊ីនបាទ5ផៃលើ6អញ្ចឹងបាន z អងមួយបន្តមកទៀតយើងសរសេរ z ដឺបាទ z ដឺរបស់យើងស្មើអីគេមិញ z ដឺរបស់យើងស្មើនឹង2ដក2ឬ 3e បាទអានេះដូចគ្នាយើងឃើញ2ដូចគ្នាអូស2ចេញក្រៅសិនមកចឹងសល់1អាតួទី2នេះសល់ឬ 3e អញ្ចឹងមិញដូចតែគ្នាអានេះឬ3ហើយនឹងអានេះអីគេ1ចឹងមានន័យថា r របស់យើងស្មើប៉ុន្មានស្មើ2អញ្ចឹងណាអញ្ចឹងបើ r ស្មើ2មិនបាច់រកទេអញ្ចឹងវាទៅជា2គុណនឹង2តែហ្មងទៅចាប់2ចេញក្រៅមក1លើ2ដកនឹងឬ3លើ 2e អញ្ចឹងកូសបូកស៊ីនដកបណ្ណាកទីត្រូវទេមែនទេកូសបូកស៊ីនដកកាត់ត្រង់ទី4អញ្ចឹងកូសរបស់យើង1លើ2នេះ1លើ2អញ្ចឹងយើងតម្លាក់អញ្ចេះមកកន្លែងនេះតែហ្មងទៅ ធ្វើតែមួយជាងមួយជាងទៀតចូលអូតូទេអញ្ចឹងអានេះពេលមើលតាមទិសដៅផ្ទុយមកតាមមុំដកអញ្ចឹងមានន័យថានេះដកផៃលើ6អានេះដកផៃលើ3ណាអញ្ចឹងមានន័យថាស្មើនឹង4កតាអីគេកុសដកផៃលើ3បូកនឹង e ស៊ីនដកផៃលើ3បាទឥឡូវយើងបាន z អង្គ z ជាទម្រង់ត្រីកោណមានហើយអញ្ចឹងយើងអាចឆ្លើយដូចនេះ z អង្គរបស់យើងស្មើនឹងនេះគេ6កតាកុស5ផៃលើ6បូក e ស៊ីនដូចគ្នា5ផៃលើ6ហើយដល់ពេល z ស្មើនឹង4កតាកុសដកផៃលើ3បូក e ស៊ីនដកផៃលើ3ដូចគ្នាបាទចឹងពូហូម៉ាន់ជាចម្លើយរបស់យើងអូខេចឹងចប់សំណួរកយើងចូលទៅសំណួរខតាមពិតគោលដៅរបស់យើងគឺសំណួរខទេអូខេចឹងសំណួរខរបស់យើងគេឲ្យយើងសរសេរកន្លែងនេះខ្ញុំច្រឡំដាក់ z អង្គលើ z ដើមមុនដាក់ z អង្គគុណ z ដើមមុនទៅចឹងយើងសរសេរឲ្យយើងសរសេរ z អង្គគុណ z ដើមនិង z អង្គចែក z ដើមជាទម្រង់បាទត្រីកោណមានអាពីហ្នឹងរកណាមុនក៏បានដូចតែគ្នាអញ្ចឹងកន្លែងនេះយើងដឹងហើយរូបមន្តរបស់យើងបើសិនជា z អង្គគុណនឹង z ដើ z អង្គគុណ z ដើមានន័យថាយក module គុណនឹង module ហើយដល់ពេលកុសយកអាអង្គុយម៉ង់បូកគ្នាណាហើយបូកនឹង e ស៊ីន alpha អង្គបូក alpha ដើបាទអញ្ចឹងស៊ីននិងកុសដូចតែគ្នាទេអញ្ចឹងយើងអនុវត្តតាមនឹងមកដូចគេឲ្យយើងរក z អង្គគុណ z ដើអញ្ចឹង z អង្គគុណ z ដើ r អង្គរបស់យើងណា r អង្គរបស់យើងគឺ6ដល់ពេល r ដើ4អញ្ចឹងដាក់មក6គុណនឹង4កតាកុស alpha អង្គ5ផៃលើ6កន្លែងនេះបូកប៉ុន្តែដោយសារតា alpha ដើរបស់យើងវាដកអញ្ចឹងដល់ពេលដកខ្ញុំដាក់ថាដកផៃលើ3មកវិញបាទអញ្ចឹងខ្ញុំខ្ចីវាដាក់អញ្ចឹងសិនមកណាបន្តមកទៀតបូកហ្នឹងឯគេអាបូកនឹង e ស៊ីនអញ្ចឹងអាកន្លែងនេះគឺដូចតែគ្នាទេបាទអានេះ5ផៃលើ6 alpha អង្គបូក alpha ដើហ្នឹងដល់ពេល alpha ដើយើងដកផៃលើ3និយាយទៅមើលទៅឃើញកុសទៅសេមិនស៊ីនទៅសេអញ្ចឹងទៅអត់ដែរចេះខុសទេអាហ្នឹងអញ្ចឹងមកបន្ទាប់មកយើងចាប់ដើមគុណលេខ6គុណនឹង4 24កតាចាកន្លែងនេះយើងដឹងតែដកហើយអញ្ចឹងយើងដកប្រភេទឲ្យមានភាពបែងខុសគ្នាអញ្ចឹងយើងធ្វើម៉េចដើម្បីដកបានគឺតម្រូវភាពបែររួមអញ្ចឹង6និង3ភាពបែររួមរបស់វា6អញ្ចឹងខាងនេះមាន6ស្រេចហើយដាក់5ផៃមកវិញហើយអានេះត្រូវគុណនឹង2អញ្ចឹងដក2ផៃបាទអញ្ចឹងដល់ពេល e ស៊ីនមើលកុសយ៉ាងម៉េចយើងទៅសេដូចគ្នាមកចាំបាច់អង្គុយតម្រូវអីទៀតសេយកសេយកមកតែមកដកពេលខ្លះគេអាចដកកាត់តែមកនេះចេញជួននេះតែមកក៏បានដែរកុសនេះដកមកឃើញ3អពេលគេឃើញ3ផៃលើ1អ្នកខ្លះគេសាហាវគេសម្រួលយកទៀតអាគេបកែហើយគេសម្រួលសម្រួលរួចត្រូវត្រូវទុកពេញសម្រួលខុស0អញ្ចឹងបូកនឹង e ស៊ីនបានសម្រួលនឹងភ្លេចនិយាយមិញអានេះសម្រួល3សម្រួល3នេះចែក3សល់1អានេះចែក3សល់2ណាចឹងខាងនេះឆ្លងយកមកដាក់ណាអូខេអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងអាហ្នឹងអានេះគុណណាគុណលទ្ធផលវាប៉ុណ្ណឹង តមកទៀតយើងត្រូវយកវាទៅចែកអញ្ចឹង z អងចែក z ដើម្ដងបាទ z អងចែក z ដើច្រឡំពណ៌ change style មួយមកច្រឡំពណ៌ពណ៌ខ្មៅដាំOK តាអញ្ចឹងដល់ពេល z អងចែក z ដើតាមពិតទៅត្រូវតា z អងចែក z ដើកន្លែងហ្នឹងគឺស្មើនឹងអីគេយក r អងចែក r ដើកតាដល់ពេលកូសយើងយក alpha អងដក alpha ដើអញ្ចឹងបូកនឹង e sin ដូចគ្នា alpha អងដក alpha ដើណាបាទលឿនពេកអញ្ចឹងយើងចាប់ផ្ដើមអនុវត្តអញ្ចឹង z អងលើ z ដើអញ្ចឹងមកអឺ r អងមកយើងនេះ6 r ដើ4អញ្ចឹងចែកមក6ចែកឲ្យ4កតាកូស alpha អង alpha អងមកយើងប្រហែល alpha អងយើងមិញ5ផៃលើ6អឺដល់ពេល alpha ដើដកចឹងនេះមានដកទៀតដកផៃលើ3ចឹងនេះបិទវិញមកតមកទៀតបូកនឹង e sin ក្មេងខ្លះមើលនឹងច្រឡំអញ្ចឹងពេលខ្លះយើងគួរតែប្រើផ្សេងគ្នាអញ្ចឹងយើងប្រើគ្នាខ្លះទៅក្មេងៗតែមិនស្រួលច្រឡំចឹងខាងនេះដល់ពេល sin យើងលើកពីកោសមកមើលកន្លែងកោសទៅសេមិនយើងទៅសេឲ្យដូចគ្នាអញ្ចឹងមកអត់ចេះច្រឡំទេតមក6ហើយ9យើងអត់អាចចែកដាច់ទេយើងសម្រួលដល់ណាចានេះចែកនឹង2បានហើយចែក2បានខាងលើចែក2សល់3ខាងក្រោមចែក2សល់2កតាកោសអានេះហើយយើងដឹងថាគុណទៅឃើញបូកហើយប៉ុន្តែគាត់ថាវាជាប្រភេទដែលមានភាគបែងខុសគ្នាអញ្ចឹងយើងដើម្បីទូទាត់បានយើងតម្រូវភាគបែងរួមភាគបែងរួម6ចានេះមាន6ស្រេចហើយដូចមិញអញ្ចឹងបាទចាហ្នឹងឃើញ5ផៃធម្មតាខាងនេះមាន3ខ្វះ2អញ្ចឹងត្រូវគុណភាគយកនឹង2អញ្ចឹងបូក2ផៃបូក e sin 5ផៃបូក2ផៃលើ6តាស្មើ3លើ2កតាកូសបូកចូលមក7ផៃលើ6អញ្ចឹងបូកនឹង e sin បាទ7ផៃលើ6បាទនេះគឺជាលទ្ធផលនៃការចែក z អងនិង z ដើបាទអញ្ចឹងអរគុណច្រើនសម្រាប់ការតាម